ីបុរាណត្រឡប់មកប្រគំតន្ត្រីកំដរទិសចរនៅតំបន់ Pub Street ក្រោយផ្អាកដំណើរការអំឡុងពេល COVID-19 រាលដាលខ្លាំងក្រុមតន្ត្រីបុរាណនេះមានចំនួន7នាក់ដោយចាប់ផ្ដើមប្រគំពីម៉ោង6ល្ងាចដល់ម៉ោង11យប់រៀងរាល់ថ្ងៃបើតាមលោកកុងថាជាអ្នកគោះឈឹងម្នាក់ក្នុងក្រុមបានឲ្យដឹងថាមកលេងពីម៉ោង6រហូតដល់ម៉ោង10យប់បាទមកពីថ្ងៃណាដល់ថ្ងៃណាដែររាល់ថ្ងៃរាល់ថ្ងៃរាល់ថ្ងៃមកបាទចាហើយជាធម្មតាអ៊ំមកចឹងអ៊ំលេងបាត់អីខ្លះដែរតែតាលេងកាបពីនេះអីចឹងណាចាហើយយើងចម្រុះចឹងរំវងរំអីចឹងណាថ្ងៃហើយគ្នាអ៊ំស្រុកមានប្រមាណអ្នកដែរអ៊ំ7អ្នកនោះ7អ្នកហ្នឹងណាអ៊ំបាទចាហើយអ៊ំលេងនៅបុកផាត់ស្ទ្រីតហ្នឹងរយៈពេលប៉ុន្មានឆ្នាំហើយអ៊ំ4ចូល4ឆ្នាំ5ឆ្នាំឆ្នាំនេះហើយចុះកាកូវីដមិនបាច់តអ៊ំកាកូវីដគេបាត់ដែរគេបាត់ចុះក្រុមអ៊ំកាត់មិនបាច់តអាក្រុមហ្នឹងក្នុងសម្រាប់តាមផ្ទះទៅដល់គេបើកចឹងគេឲ្យមកវិញណាកាវីដហុកទីចឹងអ៊ំបាទប្រចាំការនៅផ្ទះត្រីហ្នឹងមែនទេនៅតែពេលថ្ងៃអត់ប្រចាំការអត់ទេអត់ទេលក់នេះនេះឯងកាវីដគប់លេងក៏មានលក់នេះនេះដែរដល់លក់នេះដែលយើងថតលឿនលេងទៅថតទៅបាទអត់ទេបានយើងលេងហ្នឹងក៏យកមកលក់អញ្ចឹងទៅណាចាយើងបានន័យថាគេថតឲ្យពេលលក់ឌីបាទគេថតឲ្យមានក្រុមការងារគេថតឲ្យយកលេងយើង10រៀល10រៀលបាទអ៊ំខ្ញុំឃើញមានឧបករណ៍ច្រើនអ៊ំជួយប្រាប់បានណាថាមានឯគេខ្លះមានត្រោមានស្គរខឹមហើយអាតខេអីហ្នឹងណាប៉ុន្តែគេមកមិនគ្រប់គ្នាចាបាទអញ្ចឹងឯងនឹងបានមកតែ5នាក់ឯណាអ៊ំ5នាក់ទេចានៅបាត់2នឹងគេក្រុនគេអីចឹងណាចាថ្ងៃអ៊ំគេដាក់ថាវិការជូនក្រុមអ៊ំថ្ងៃអាចថាបានណាដែរអាចតែគេដាក់តាមនេះហ្នឹងហើយជូនកាលបានម្នាក់30000 20000អីចឹងណាវាអត់ទៀងទេបើភ្ញៀវច្រើនទៅបាន5 60000ម្នាក់ដែរតែលេងទាំងចិត្តមានលេងតាមកម្មវិធីផ្សេងទេមានទេអត់ទេហ្នឹងហើយបើគេវាជួយវាស្រួលខ្លួនថាអ៊ំបានមិនខ្លះអូចូលដាក់បានដោះស្រាយខ្លះដែរបានមួយថ្ងៃ20000 30000អញ្ចឹងណាវាទៅអត់គាត់ថាធូរគ្រាន់នឹងទិញនេះទិញនោះហូបអញ្ចឹងណាអូនណាចាអ៊ំក្រុមអ៊ំលេងភ្លេងបានឆ្នាំហើយអ៊ំ4ឆ្នាំហើយលេងចឹងឯងថាអ៊ំចេះលេងភ្លេងហ្នឹងហ៎អត់5 6ឆ្នាំហើយ5 6ឆ្នាំបាទ